សួស្តីអ្នកគ្នា ជួបជាមួយនឹងខ្ញុំម្ដងទៀតហើយ GC Gaming ថ្ងៃនេះដែរ គឺខ្ញុំនឹងអមក review ផ្ទះដែលខ្ញុំបានធ្វើខ្លួនឯងពី3នៅក្នុង game Sakura School ហើយអ្នកគ្នាភ្លេចមកខ្ញុំនៅអ្នកគ្នាភាសាអី3 4ថ្ងៃហ្នឹង គឺខ្ញុំរៀងរវល់ប្រឡងអញ្ចឹងទៅ គឺខ្ញុំអត់បានឈឺពេលធ្វើឲ្យអ្នកគ្នា ដោយសារអីគឺខ្ញុំនឹងអំត្រូវមើលមេរៀនអីដូចជាដើមចឹងពេលប្រឡងអ្នកគ្នា។ ឥឡូវកុំឲ្យសាំតប៉ែយូរ យើងទៅមើលទាំងអស់គ្នា។ ឥឡូវនេះគឺយើងបានមកដល់ឯអ្នកគ្នាហើយ នេះគឺជាទេសភាពខាងក្រោយអញ្ចឹងទៅអ្នកគ្នា។ នេះមើលបែបអ្នកគ្នា អ្នកឃើញខ្ញុំថប់លិចស្អីឡងស្អាតឡងច្រើនហ្មងអ្នកគ្នា។ នេះគឺជាសួននៅក្រោយចុះ នៅខាងក្រោយអញ្ចឹងអ្នកគ្នា។ ឥឡូវចូលខាងក្នុងអ្នកគ្នា នៅខាងមុនគឺមានតុបតាប ហើយកន្លែងនេះកន្លែងនេះគឺទឹក កន្លែងនេះយើងងូតទឹកអីចឹងទៅអ្នកគ្នា។ ហើយកន្លែងនេះឡាបូលាងដៃ និងប្រដាប់ឲ្យទឹកចឹងទៅអ្នកគ្នា។ ចូលមកដល់កន្លែងនេះវិញ គឺកន្លែងដេកចឹងទៅអ្នកគ្នា។ អ្នកមានសភៅ មានធូបផ្កា មានកណាត់ មានថតអីចឹងអីតិចតួចចឹងទៅអ្នកគ្នា។ ហើយមកដល់ខាងនេះ គឺមានជាមួយនឹងកាបូបតុកតែអ្នកគ្នា។ ចូលមកដល់ខាងនេះ គឺមានទូដាក់កៅអៅ និងសភៅសម្រាប់យើងទុកមើលចឹង។ ហើយកន្លែងនេះគឺកន្លែងយើងផឹកទឹកអីចឹងណាគ្នា។ ហើយកន្លែងនេះកន្លែងយើងអង្គុយលេង ឬក៏យើងអាចដេកបានដែរអ្នកគ្នា អ្នកគ្នាអ្នកគ្នាគឺអាចដេកបានចឹងទៅអ្នកគ្នា គឺវាឡូចឹង។ អាផ្ទះមកហ្នឹងគឺខ្ញុំធ្វើខ្លួនឯងចឹង ខ្ញុំគិតថាឲ្យ9កន្លះលើ10ចឹង 9កន្លះ10ហ្នឹងគឺវាគឺសាមអ្នកគ្នា ដោយសារអីតែហ្នឹងគឺវាអត់សូវពេញភ្នែកខ្ញុំដែរអញ្ចឹង។ ខ្ញុំធ្វើខ្លួនឯងក៏អត់សូវពេញលេញ ខ្ញុំអត់សូវចង់ធ្វើមកអ្នកគ្នា តែខំចិត្តធ្វើវីដេអូអ្នកគ្នាមើលទៀត សម្រាប់កំសាន្តលេងអីចឹងទៅអ្នកគ្នា។ ឥឡូវកុំឲ្យខាត់ពីយូរ យើងទៅមើលផ្ទះបន្ទាប់។ នេះគឺជាផ្ទះបន្ទាប់ចឹងទៅ ផ្ទះទី2 និងបន្តផ្ទះចុងក្រោយអីដែរចឹងទៅអ្នកគ្នា។ ឥឡូវមកពីខាងក្រៅទៅគឺស្អាតអ្នកគ្នា ឃើញមានខ្សែភ្លើងមានអីយ៉ាងណាជាងមក វាបែប perfect ខ្លាំងមែនតើ។ ដល់មកទៀតយើងមានឃើញមានដើមឈើមួយ មានដើមឈើគុនទូចមួយទៅទៀត មកមុខទៀតមានកន្លែងអង្គុយ ដល់មកទៀតអ្នកគ្នានឹងឃើញកន្លែងអង្គុយលេងមើលទូទស្សន៍អីចឹងតែអ្នកគ្នា។ ហើយក៏អានេះជាទឹកយើង ហើយកន្លែងប្រាប់ដាំបាយ ឆ្នាំអគ្គិសនី ហើយកន្លែងដាំបាយដែរអ្នកគ្នា គឺការជាក្រាបបាយហើយ។ ចូលមកដល់កន្លែងនេះ គឺកន្លែងយើងដាក់សភៅ ហើយកន្លែងនេះគឺជាកន្លែងយើងអង្គុយលេងចឹងទៅអ្នកគ្នា។ ពេលយើងឡើងមកលើអ្នកគ្នា យើងឡើងមកលើសិនមកអ្នកគ្នា យើងនឹងឃើញកន្លែងអង្គុយទៀតហើយអ្នកគ្នា។ ហើយនឹងសភៅ មានហូតកែវពីរ ហើយកន្លែងទូទស្សន៍ចឹងអ្នកគ្នា។ ខាងក្រៅកន្លែងនេះចិត្តនេះគឺទឹក មានឡាបូ មានប្រាប់ងូត ហើយនឹងសម្រាប់យើងបត់ជើង។ ជុំណាកន្លែងនេះគឺបន្ទប់ដេករបស់យើង អាចរស់នៅអ្នកឯងបាន មានកញ្ចក់ មានទូ មានអីចឹងទៅអ្នកគ្នា។ កន្លែងធ្វើការ ពេលចេញដល់កន្លែងនេះ កន្លែងជារេវ៉ាន់ដាអ្នកគ្នា។ ហើយផុតពីរេវ៉ាន់ដា យើងចូលទៅបន្ទប់មួយទៀតអ្នកគ្នា នៅគៀននឹងឯងអ្នកគ្នា។ នេះឃើញស្អាតអ្នកគ្នា មានកែមានអីចឹង។ ផ្ទះហ្នឹងគឺខ្ញុំឲ្យ10លើ10 ដោយសារវាស្អាត វាពេញលេញភ្នែកខ្ញុំអីចឹងទៅអ្នកគ្នា។ ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេ ជម្រាបលា បាយបាយ។